sống với tập quán cậu can tập được đà đà. Nè bà mra. Sốt sợi này nín. Giờ mà hộp nó không hang với mục mà chùm này mà. Ồ, bán. Mấy cậu bạn khăn khăn mà lấy. Nè nói hết phụ ấy, ôi nè nín rồi bỏ dứt khăn khăn đồng lắm à. Lọ chấn dương thủ ở cùng hân ní khai tới chứ chùm đón à ha nhắm vào chạy bay phu tầm mặt đón tại một hôm à ai chà cả bút xoay xoay khấn cứ miên tại rừng pi ti nè mối cứ khai khuôn thoạt khai khuôn mập ở nơi miên mùi tiết cứ pru tại hướng mà nó sẽ chết thành anh tình biết quay cái đây cả hai nè tích tích chạy tích cả đây mà nâng chìa bó chẳng này nó có bó chẳng bị ai tế ai chà ta chẳng này nè bán tật tu có đây sẽ lại biến này miên xì dương nó kì nè chọc ống tu tiết ở sân ai chả mệt thống buộc nơi nóng sầm nạ xì tơ cổ chân ai chung hẳn nè bác thên nè bác bác chạy chạy tu tìm em ấy ai có chất nơi nè ná của anh mượn đằng đài cao phần nét để anh sầm nạ tờ lư kì cứ xả hảo chương sánh khói để anh chô chạy nhằm thật tiết bù bù cứ xả hảo chương buộc lướt đặc hiệp tiết đau mà lăng nghe miên đại chương nâng phong rước sna há cứ chờ rước bọc ở đây để mình chẳng tiếp miếng ở chút chàng hơi miên rước ấy trật mặt kỳ tư nè lục này gì thằng mày nâng nè na dụ trái lục thằng bà dụ trái ồ nè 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 mày sạt than là phím lụt loạn bỏ nã ấy chim bạch lắm chim mắm bằng hai bạch quạt hay bắt tay quạt ông này sẽ cầm một phím em mình tay sao rồi bắt đây khi mình chôn tay đôi chỉ sẽ chụp nốt ở đây ở bàn chân quay lại cả hai nè cả bất đường ní mình anh không chặt bàn gì bọn tái máu bị chân nàn kỳ yên tị đăng nè có chỉ có bà trung bàm hẳn yên tây nâng miền côn xấy tôi chả lăng làm thông thuốc em đã được chỉ miên và có chỉ miên bà miền thống kỳ khoái tôi chỉ sát cả đón chẳng ai nè chỉ yên à chấn mỏ hả trong ống xù chân ký ở ngay chọc nhưng mà tôi cà tí có mặt kinh nè nè bây giờ thôi nè trần thông thông tay tớ nè trong thoại nè trong mình đập tay trong đồ hồ mình tí mình mẹ tí chân lục tình chú này bán trai để mình thuế lục trong đập tay từng mua tay ấy nè qua đồng nào phải chạy tới tới ở chỗ khôn chẳng hay bên này ta thuê trong bàn ấy ai tìm bàn tay ai dám khi nhóm dồn thay điệp cho mà hai tới vì lọ chiên bị bố nơi tạm hứa khi mình bàn điệp cho trụng bụng chẳng tí bàn bàn ấy chạm lại tay tới ở lấy lắm tại vì bắt qua trong điệp chẳng của dân có mình chạm ai cũng vô lắm tại vì bà bộ lốn trình chẳng dàng phán cứ chỉ nạ miễn tiệm của sọ lại bà cô nà tôi muốn cũng ăn xa lập bóng vì chỉ con phụ kế từng pin nạ hơi cậu bán ăn kết mới chả rắc rực biết phụ kế tớp tu thoái bà ông gặp tu nạ đà mê vì chỉ con hơi nâng chả rắc là o nụ cứ mình cơ tì bọn tái chùm nói là o rồi bó dàng phán nụ cứ kế nơi đồng bọn khẳng lạch lọp chứ mà nụ chùm đến rồi bó phản hồng tiết bà bê tà lá tá rường ní trốn vô dòng mạch đáy ồ gặp tu bà ông mới tới giang phần này sẽ xâm nâng cao phía bồn đàn ý mình chiến tố bằng cùng nai nóng tự tiết lúc mà chắc từng bị thua sang kìm cho lần chân nằm mê tóc đại bụi gọt trở rực cứ bà khát chứ bị xe mà nụ đại bụi gọt nai nóm bà khát chứ nẹ mình xâm mắt tập hiệu chẳng lọ xâm rãnh chẳng à lúc mà chạy xì thằng ai kói lỗ hào kia ở châu rì cho vàng màu dưới cho xô kia đập toàn ồ tôi rít bình chì nòm khá chánh cho vinh chọn tốt bằng cùng thoái bằng cung lì bà bê tà lá chụp sân bà ông nâng mê rừng ấy tiết để gặp tù bà bê tà lá bà mà thằng ai muốn xin ai lý ao dưỡng sòi thằng nắm mực gọp dưỡng sòi hả đối chụp miên xe mà đấy chỉ là xa lạ lọn á xin ai lý nữ chỉ thà rút bà môn thằng nắm nú cứ bà bê tà lá cho nè dồ mau gặp tù gặp bình nè tớ bằng cùng thám tương dốc bàn rút bằng môn thân nắm mới chùm nướng nó cực cực cứ bớt cầm nắng tiết phòng trong bút bà ông ngu mi nhật nó càng nghề cứ xạ xóm bằng phát hái cực bệnh máy này bệnh nè bà chấn chạm liền trọng do mọi dự báo tự tư rít bình chị rừng lọ tái mi rừng lọ ấy tới rừng lọ thấm bình minh
យើងកាន់តែចិត្តដល់ពេលជោគជ័យហើយបានទេថាថ្ងៃនេះយើងឆ្លងកាត់ដីរបស់ស៊ីយើងគឺនឹងឈឹងយ៉ាងជិតរៀបចំគ្នាគ្នារបស់យើងទៅការពារព្រំដែនអ៊ីមតាំងពីដើមមកមានតការពារព្រំដែនសុទ្ធតែជាគ្នាគ្នារបស់ពួកគេលើកនេះគឺដោយលែងសូម្បីតែខ្លួនគេក៏យល់ថាជាមនុស្សចំណិតរបស់គេការពិតមិនមែនទេម្នាក់នេះនឹងហ្វាន់ឡុងហ្វាន់ហ៊ូនៅព្រំដែនហាន់ជៀងហើយនឹងស៊ូហ្វុកគឺមានទំនាក់ទំនងស្អិតរមួតណាស់បើសិនជាចឹងមែនដល់ពេលយើងបះបោមានគេគ្រប់គ្រងយើងហើយមិនខុសទេដល់ពេលតាំងពីក្នុងដល់ក្រៅយើងសហការគ្នាក្នុងក្រៅចឹងគឺបានជោគជ័យប្រសើរនេះគឺជាកងទ័ពរបស់យើងទាំងដល់ថ្ងៃក្រោយពេលការងារបានសម្រេចយើងនឹងដកគេមកធ្វើជាកងទ័ពរាជវង្សមិនចាំបាច់ខ្លាចការគំរាមរបស់កងទ័ពស៊ីយើងគឺនោះទេប្រពេតឡាព្រះអង្គពិតជាពូកែមែនសូមអរគុណអរគុណរឿងអីថ្ងៃនេះលោកសេនាប្រមុខប្រាប់ខ្ញុំថាព្រះអង្គបានចេញរៀបបញ្ជាឲ្យខ្ញុំធ្វើជាមេតបនៅព្រំដែនហើយស្អែកនេះខ្ញុំទៅគាល់ព្រះអង្គបើសិនជាអត់មាននាងជួយណែនាំទេលោកសេនាប្រមុខប្រហែលជាមិនជួយខ្ញុំទេនេះជាខុសសន្យារបស់ពួកយើងម្យ៉ាងទៀតបងជួយដណ្ដើមបងទីនសាត់ឲ្យខ្ញុំវិញប៉ុន្តែស្អីនេះមានអីពិបាកនិយាយយើងរាប់អានគ្នាជ្រៀតជ្រែកដល់ម្លឹងហើយមានរឿងអីដែលពិបាកនិយាយប្រាប់ខ្ញុំនិយាយប្រាប់ខ្ញុំមកកាប់ពិតលើគ្រាន់តែជាទិសកោមួយប៉ុណ្ណោះឥឡូវបានឡើងជាមេតបហើយអាចនិយាយថាមានអនាគតល្អហើយក៏អាចនិយាយថាមិនបាច់ខ្វល់ខ្វាយទៀតដែរពិតមែនជូននេះធ្លាប់បានគិតថាការពិតខ្ញុំមិនគួរធ្វើជាទិសកោរបស់គេទេខ្ញុំគួរតែមានអនាគតល្អជាងនេះទៅទៀតបើសិនជាវាស្នាក់ខ្ញុំពិតជាទាស់ក៏មែនខ្ញុំមិនអាចឡើងធ្វើជាមេតបបានទេលើលោកនេះគ្មានអ្វីដែលអង្គុយចាំទទួលផលនោះទេសុទ្ធតែពឹងលើខ្លួនឯងប្រឹងប្រែងទាំងអស់ជីកទូកបញ្ច្រាស់ទឹកបើមិនទៅមុខគឺថយក្រោយនេះក៏ធ្លាប់នឹងគេនិយាយដែរមែនទេនឹងចាំមើលចុះខ្ញុំដាច់ខាត់មិនធ្វើជាទាស់ក៏របស់គេទេហើយក៏មិនធ្វើជាមេតបរហូតដែរលោកអាចប្រឹងប្រែងតទៅទៀតបានតែខ្ញុំវិញបានត្រាំតនៅជាមួយបងទីងសាតែប៉ុណ្ណោះមិនយ៉ាងទីគាត់នៅមិនយូរដែរហេតុអីក៏នៅមិនបានយូរខ្ញុំមានអារម្មណ៍ថាបងទីងសាមិនដូចកាលពីមុនទេកាលពីមុនគាត់ស្ដាប់តាមខ្ញុំទាំងអស់ឥឡូវនេះគាត់ចេះអត្តនាម័តតែខ្លួនឯងប្រែទៅជាមុខមាត់កាលពីមុនវិញគាត់សួរខ្ញុំថាហេតុអីបានជាគាត់អានសភាហេតុអីក៏លីហួររបស់គាត់អត់នៅឬក៏ចង្ក្រងស្រុកពលឹងបាត់បង់ប្រសិទ្ធភាពបើសិនជាវិញបាត់បង់ប្រសិទ្ធភាពមែនបងទីងសាក៏ស្វាងវិញដឹងថាខ្ញុំប្រាជង្ក្រងស្រុកពលឹងអញ្ចឹងមិនអាចទេចង្ក្រងស្រុកពលឹងមិនអាចបាត់បង់ប្រសិទ្ធភាពទេបើទោះជាបាត់បង់ប្រសិទ្ធភាពក៏ទីងសាមិនដឹងថានាងប្រើវាដែរកុំភ័យទេទោះជាគាត់អត់ដឹងក៏គាត់ចាក់ចាញ់ពីខ្ញុំដែរខ្ញុំមិនអាចគាត់ចាក់ចាញ់ពីខ្ញុំទេមិនអាចទេអាចគាត់ពិតជាអាចស្វាងវិញមែនណាបើអញ្ចឹងងាយស្រួលតាបើគេពិតជាស្វាងមែននាងប្រើចង្ក្រងស្រុកពលឹងនោះបញ្ជាលើគេទៀតតាប៉ុណ្ណឹងបានប៉ុន្តែធ្វើអញ្ចឹងមានផលអាក្រក់ដល់គាត់ទៀតដែរខ្ញុំយល់ថារាល់ពេលប្រាជង្ក្រងស្រុកពលឹងហើយគាត់ដូចជាល្ងីងើអស់តតាមួយរយៈពេលយូរទៅធម្មតាឡើងវិញបើអញ្ចឹងនេះសុខចិត្តឲ្យគេស្ដាប់បញ្ជានាងឬក៏ឲ្យគេស្វាងហើយចាក់ចេញពីនាងអ្ហាគុំគិតអីច្រើនពេករឿងទៅថ្ងៃក្រោយកាន់តែល្អប្រសើរឡើងឲ្យទៅទីតស៊ូលោកមច្ចាសៀននិយាយថាឯងជាអ្នកមានទេពកោសលណែនាំឲ្យឯងធ្វើជាមេតបព្រំដែនអ៊ីមិន
អើការពិតមុខតំណែងដ៏សំខាន់នេះបើនិយាយទៅគឺសុទ្ធតែត្រូវរឿងក្នុងចំណោមមេតបទាំងប្រមាណប៉ុន្តែលោកសេនាប្រមុខសៀគឺជាមន្ត្រីសំខាន់របស់យើងគាត់ជាចាស់ទុំពីជំនាន់មានគុណសម្បត្តិធំធេងយោបល់របស់គាត់តាំងពីដើមមកយើងសង្កត់ធ្ងន់ណាស់ដូច្នេះយើងក៏ជ្រើសរើសយកឯងតែម្ដងសង្ឃឹមថាឯងត្រូវរក្សាឱកាសនេះឲ្យបានទូលបង្គំនឹងខំប្រឹងប្រែងដើម្បីព្រះអង្គដើម្បីសងព្រះគុណព្រះអង្គនិងលោកសេនាប្រមុខសៀចឹងគឺល្អហើយលោកម្ចាស់សៀតើពេលណាទើបយ៉ាងហ្វាន់ឡើងកាន់តំណែងក្រាបទូលប្រគល់ណាចាំផ្នែកយោធានិងផ្នែកការងាររៀបចំឲ្យយ៉ាងហ្វាន់រួចហើយត្រាមន្ត្រីនឹងយន់ខ្លាចចេញមកគឺអាចចេញដំណើរបានហើយក្រាបទូលអញ្ចឹងល្អអ្នកទាំងអស់គ្នាត្រឡប់ទៅវិញចុះគុណណាថ្លៃពិសេសជប់សិនប្រាប់ពេលតឡាមានរឿងអីទៀតក្រាបទូលព្រះអង្គទូលបង្គំស្រាប់តែនឹកឃើញរឿងមួយអាចឲ្យលោកមិនតបយ៉ាងធ្វើជំនួសរឿងអីតើព្រះអង្គនៅចាំផែនទីលីឈិនទីក្រាបទូលលោកចង់និយាយអំពីគ្រឿងដង្វាយពីបេសកជនស៊ីអ៊ីមិនខុសទេប្រាប់ពេលតឡាពិតជាមត់ចត់មែនសិភៅនោះគឺសរសេរអសបស៊ឺបេសកជនកាលពីមុននិយាយថាក្នុងសិភៅនោះបានកត់ត្រារូបមន្តយុទ្ធសិលដែលគេនិយមប្រើនៅស៊ីអ៊ីគួរឲ្យស្ដាយមន្ត្រីស៊ីវិលរបស់យើងនៅក្នុងជួររាជការអត់មានអ្នកណាចេះអសបស៊ឺដូច្នេះក៏ដាក់វានៅក្នុងដំណាក់រិះសាសិភៅយូរណាស់ហើយអប្រពេតឡាថ្ងៃនេះត្រង់រំលឹកពីរឿងនេះចង់ឲ្យយើងយកសិភៅនេះជូនឲ្យយ៉ាងហ្វានតើមែនទេព្រះអង្គមានព្រះបញ្ញាញាណផាន់ទីលីឈិនគឺសិភៅក្បួនសឹករបស់ស៊ីអ៊ីបើសិនជាលោកមិនតបយ៉ាងអាចជួយជ្រាបពីខ្លឹមសារនៅក្នុងនោះចំពោះរឿងទៅកំចាត់សត្រូវអ៊ីស៊ីគឺអាចជួយដល់គេច្រើនណាស់គ្រប់ទូអញ្ចឹងល្អចាំយើងយកផាន់ទីលីឈិនមកជូនឲ្យលោកចោះសូមអរគុណព្រះអង្គអត់ចេះអសរពស៊ីក្រាបទូលយ៉ាអេងគួយពេលដែលអេងទៅដល់ព្រំដែនអេងរកវិញដែលអាចបកប្រែអសរពស៊ីអេងទៅបានចឹងល្អចាំមកស្ទូទៀតយើងចាត់ទៅឲ្យយកសម្ភៅទៅជួលលោកសូមអរប្រគិតព្រះអង្គយ៉ាងស្វិតប្រទូនណានឹងសេនាប្រមុខស៊ីដល់ក្តីសង្ឃឹមចំពោះឯងសម្បត្តិឯងត្រូវតែប្រឹងប្រែងឲ្យមែនទេទុំធ្វើឲ្យព្រះអង្គអស់សង្ឃឹមចំពោះឯងនិងការពារប្រំដែនរបស់លោកសេនាប្រមុខស៊ីចំពោះឯងឲ្យសុខទូបង្គំសុខចិត្តមិនសោកស្ដាយទេក្រាបទូលទៅគូខ្ញុំមានអនាគតឯងខ្ញុំលេងត្រីជាមួយនេះខ្ញុំលេងធ្វើជាទីសកលគេទៀតឯងចុះឥឡូវនេះឯងមានអារម្មណ៍យ៉ាងម៉េចដែរខ្ញុំមានអារម្មណ៍ខ្ញុំសប្បាយចិត្តខ្ញុំមិនដែលធ្វើសប្បាយចិត្តចឹងទេទីបំផុតខ្ញុំមានអនាគតដែរមិនចាំបាច់មើលទៅមុខទេមិនចាំបាច់ធ្វើការងារថោកទាបហើយក៏មានមនុស្សស្អប់ស្ដីខ្ញុំដែរលោកគ្រូខ្ញុំសប្បាយចិត្តណាស់ទាំងអស់នេះគឺសុទ្ធតែលោកគ្រូជាអ្នកជួយខ្ញុំទាំងអស់ចុះក្រៅពីសប្បាយចិត្តក្រៅពីសប្បាយចិត្តដែរមិនខុសទេឯងមិនគួរមានតែរឿងសប្បាយចិត្តប៉ុណ្ណោះទេមានរកថាដូចជាតាមតាំងក្នុងទូដុំថ្មមាននៅក្នុងទូកាន់តែធ្ងន់ទៅថ្មទៅម្យ៉ាងទៀតដូចជាត្រូវទៅសំសិតនេះគឺជាចំណុចទី1នៃការជួបជុំប៉ុណ្ណោះផ្លូវទៅថ្ងៃមុខដូចជាពិបាកដែរណាព្រោះមិនខុសទេការសំខាន់ជាងគេគឺកុំឲ្យគេចំណេះម្ដងអត់ទេធ្វើឲ្យឯងលឹងីលឹងើឲ្យសោះប៉ុន្តែខ្ញុំពិតជាអាចដើរបន្តទៀតបានមែនទេខ្ញុំពិតជាដូចលោកគ្រូនិយាយថាខ្ញុំនឹងខ្លាយទៅជាស្ដេចអាចបង្កើតនគរបង្កើតរាជវង្សបានមែនទេលោកគ្រូមានយើងនៅអត់មានរឿងអីដែលថាមិនអាចបាននោះទេយើងសងសឹកក៏ដើម្បីម្ចាស់យើងដែរកាលពីមុនស្ដេចឈិនបានសម្លាប់ម្ចាស់របស់យើងបង្កើតសម័យរុងរឿងគ្រប់គ្រងនគរមួយហើយល្បីឈ្មោះក្នុងប្រវត្តិសាស្ត្រទៀតទឹកដីនេះក៏ពិតជារបស់ម្ចាស់យើងទេព្រះរាជបុត្រតាអិនគឺជាម្ចាស់ដែលមានគុណជួយជីវិតយើងដូច្នេះពេលនេះទោះយ៉ាងណាក៏ដោយយើងប្រកាសជាជួយជ្រោមជ្រែងឯងជួយតែដើមអ្វីអ្វីឲ្យឯងទាំងអស់ប៉ុន្តែយើងបានតែជួយឯងនៅម្ខាងប៉ុណ្ណោះអ្វីអ្វីគឺពឹងតែលើខ្លួនឯងទោះមានអ្នកណាក៏ដោយមករារាំងឯងឯងត្រូវតែសម្លាប់ចោលទាំងអស់ជួបទេវតាសម្លាប់ទេវតាជួបមនុស្សសម្លាប់មនុស្សទោះជាអ្នកណាក៏ដោយក៏ឯងមិនត្រូវលើកលែងឲ្យដែរឯងត្រូវតែមានចិត្តមោះមុតត្រូវតែមានចិត្តបាក់
ៅក្នុងចិត្តរបស់ឯងនៅមានវ៉ាន់លីហួរទៀតមែនទេ